បាទបងប្អូនទាំងអស់គ្នាសំបីតាដើរលេងក៏មិនឲ្យខកជើងដែរបងប្អូនទាំងអស់គ្នានេះបងប្រុសគាត់ស្កាត់ពីតានីទុកមាសមកជួបគ្នានៅអឺអង្គតាសោមបងប្អូនដោយសារតែកញ្ចក់របស់គាត់ហ្នឹងគឺវាស្រាំកញ្ចុំផ្កាយបែករៀងធំដែរបងប្អូនបែកឡើងដាច់សាច់អាក្រហមកដាលនេះគឺដាច់សាច់ខ្លាំងតែម្ដងហើយដោយសារតែភាពជឿជាក់លើភេទតារាជំនាញកញ្ចក់រថយន្តបែបប្រេះស្រាំហើយចំពេលដែលតារាឡើងទៅធ្វើឡានឲ្យគេនៅត្រាំខ្នាក៏ហួសបន្តទៅអង្គតាសោមជូនកូនកូនដើរលេងនៅលងភ្ញៀវហ្មងទៅហើយក៏បាន ណាត់បងប្រុសមកជួបធ្វើការអ៊ុតនៅអង្គតាសោមតែម្ដងនេះបាទជាលទ្ធផលដែលយើងបានធ្វើគឺឡានរបស់គាត់បែកពីរក្របជាប់គ្នាបងប្អូនពីរក្របខាងលើមួយក្របខាងលើហើយនិងខាងមួយក្របខាងក្រោមនេះផងអញ្ចឹងបើសិនជាយើងក្នុងករណីដែលអត់ធ្វើទៅគឺប្រកាសណាស់វានឹងរៀលទៅលើថែមទៀតអញ្ចឹងណាដោយភាពជឿជាក់លើភេទតារាជំនាញអុកញ្ចក់រថយន្តបែកប្រេះស្រាំជំនាញការប្រើប្រាស់នៅប្រភេទទឹកថ្នាំដែលមានគុណភាពស្តង់ដារអន្តរជាតិជាប្រភេទទឹកថ្នាំបាសអាល្លឺម៉ង់សុទ្ធ100%ដោតទៅលើគុណភាពជាចម្បងជូនដល់អតិថិជនដែលចង់អ៊ុតកញ្ចក់រថយន្តបែកប្រេះស្រាមបងប្អូនក៏អាចធ្វើការតាក់ទងតាមរយៈលេខទូរស័ព្ទនៅលើកញ្ចក់វីដេអូនេះបានផងដែរប្រសិនបើបងប្អូនតាក់ទងតាម chat អត់ឃើញមានការឆ្លើយតបនោះបងប្អូនអាចនឹង call បានព្រោះពេលខ្លះខ្ញុំកំពុងតែធ្វើការជិះម៉ូតូអាហ្នឹងបញ្ជាក់ជូនបងប្អូនកុំឲ្យការដែល chat តែអត់ឃើញឆ្លើយថាខ្ញុំរឹកណាស់ខ្ញុំអីអត់ទេគឺកំពុងជិះម៉ូតូទៅអ៊ុតឡានឯគេអញ្ចឹងគឺអត់បានឃើញទេបងប្អូនអរគ្នាបាទឥឡូវយើងមកមើលអំពីលទ្ធផលទាំងអស់គ្នាបន្ទាប់ពីធ្វើការអ៊ុតហើយតើវាកាត់ស្នាមបានប៉ុន្មានភាគរយបងប្អូនអរគ្នាអញ្ចឹងពេលបន្ទាប់ពីអ៊ុតហើយគឺវាកាត់ស្នាមបានត្រឹម70%ចុះក្រោមដោយសារតែឡានរបស់បងប្រុសនេះវាមានបញ្ហាស្រាំចង់ដាច់សាច់កញ្ចក់ចង់ដាច់សាច់កញ្ចក់មកក្រមបាត់អញ្ចឹងចាអញ្ចឹងអាជើងជើងស្រាវស្រួចតែយើងធ្វើហើយហ្នឹងគឺវាលែងឃើញភ្លឺចាំងឆ្វាចរៀលដើរដូចមុនទៀតដែរបងប្អូនអរគ្នាតែអាសាច់កញ្ចក់ដែលវាចង់ដាច់នេះគឺវារៀងឃើញជាប់ទៅនឹងសាច់កាវណាបងប្អូនអរគ្នាបាទពីហាងតារាជំនាញកញ្ចក់រថយន្តបែបប្រេះសាំទៅគឺមានតែពាក្យពេចន៍ប៉ុណ្្នឹងទេដើម្បីផ្ដល់ជូនទៅដល់អតិថិជនដែលចង់បាននៅសេវាកម្មតារាជំនាញកញ្ចក់រថយន្តបែបប្រេះស្រាំជាមួយនឹងទឹកថ្នាំដែលមានគុណភាពបងប្អូនអាចជឿជាក់បានអរគុណច្រើន។